อนาเล่นเล่นเล่นอจองดายเอ้ยอนาจองดายจองดายស្រីនឹងបងអើយលេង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 អចងដៃអើយចងដៃចងដៃស្រីនឹងបងអើយញាតិលឹកឆាចិត្តកូនបងអង្គងអើយពោអើយជ័យញាតិលឹកឆាចិត្តកូនបងអង្គងអើយពោអើយជ័យអូនណាអើយអូនអើយអូនអូននឹងបងអើយបានសុខបានសុខអូសេរីអើយអើយអូនអើយអូនអូននឹងបងអើយបានសុខបានសុខអូសេរីអើយជាប្រជាប្រពន្ធប្តីនិស័យនិស័យអូមកពេលជាប្រជាប្រពន្ធប្តីนิสัยนิสัยอมกเปเอาหน้าบ้องแสงร่มเพิบเอาขนมจัดน้ำอานักสอลังเอาแหลงเต้ยบ้องแสงร่มเพิบเอาขนมจัดน้ำអានិតស្រឡាញ់អមលែងទេបនបងសាំងពីបុកពីបានជួបរូបស្នេហ៍ដូចប្រាថ្នាបនបងសាំងពីបុកពីបានជួបរូបស្នេហ៍ដូចប្រាថ្នាចាំមេបាអើយពោញាតិមិត្តសាតអបាតតាលោកអាចារ្យមេបាអើយពោញាតិមិត្តសាតអបាតតាជោគជ័យសេរីដ៏ថ្លៃថ្លាជាចំណងស្នេហាអូតំសូមអង្គទេវតាអិនព្រំជួយខ្ញុំជាគូអោបអើយ